ថាបានដែលមានពួកជួនយោនឹងច្រើនជាងគេគឺក្រសួងមហាផ្ទៃក្រសួងការពារជាតិក្រសួងព្រះបរមរាជវាំងបងប្អូនបងប្អូនទៅមើលទៅសង្កល់មើលពួកអាលក់សបុតលក់សបុតអាប្រធានសន្តិសុខការពាររាជវាំងហ្នឹងក្រុមពួកវាហ្នឹងមេវាហ្នឹងមកភាពដែរសត្វកពូលកពូលមនុស្សហ្នឹងបាទសូមអធិស្ឋានឯងមករយៈនេះគឺបែកធ្លាយរឿងម៉ែនសំអនទៅពួកប្រមាថប្រមងដែលគេចាប់យកទៅហ្នឹងអាហ្នឹងព្រឹត្តិការណ៍ហ្នឹងគឺដូចអ្វីដែលពួកយើងស្រាវជ្រាវពួកខ្មែរក្រោមបានរំលឹកព័ត៌មានឲ្យមែនរឿងផែនការធម្មតាទេផែនការគឺគេស៊ីជំរុញណាស់គេមកមួយដំណាក់មួយដំណាក់ចេញទៅវិញអស់ត្រឹម 70% ទេតែជួងួនញ៉ាល់មកងួនញ៉ាល់ធ្លាប់មានទីប្រឹក្សាមួយងួនញ៉ាល់ទីប្រឹក្សាដែលធ្វើការមួយងួនញ៉ាល់10ឆ្នាំតាំងពីផ្លាស់ទៅកំពង់ធំចេញតែពីងួនញ៉ាល់ទៅវាទៅជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅយួនចេញពីខ្មែរទៅហើយខ្លាយទៅជាប្រធានាធិបតីហើយយើងជ្រៅបងប្អូនយើងត្រឡប់មកធ្វើមកមើលខ្លួនយើងវិញថាឥឡូវខ្មែរយើងធ្វើអីបានអូនតែធ្វើត្រូវហើយធ្វើបានល្អយ៉ាងមែនទែនមកគឺបំពេញចិត្តថៅកែរបស់ខ្លួនហ្នឹងនាយទៅថាច្វាយនាយរបស់ខ្លួនធ្វើបានល្អធ្វើបានល្អហើយរហូតដល់គាត់ហ៊ានចាប់មនុស្សស្រីចាស់យកមកដាក់គុកបើគ្រាន់តែបញ្ចេញមកតែហើយក្នុងភាសារបស់គាត់អញ្ចឹងសូមឲ្យអ្នកបច្ចេកទេសហ្នឹងគឺជួយចាក់មើលរឿងដែលកំពុងខ្ទប់ហ្នឹងគឺចាប់អ្នកស្រីម្នាក់ដែលឈ្មោះសំតោហ៊ូរ៉ុនអេងហ៊ូរ៉ុនអេងគាត់ឈ្មោះហ៊ូរ៉ុនអេងអ្នកស្រីហ្នឹងបាទបាទឥឡូវបងប្អូនប្រហែលជានៅក្នុងឃ្លីបហ្នឹងហ្នឹងហើយខ្ញុំនឹងអានឲ្យបងប្អូនស្ដាប់បាទហ្នឹងហើយគ្មានការលើកលែងហ៊ុនសែននិយាយគ្មានការលើកលែងណាមួយត្រូវបានធ្វើសម្រាប់មនុស្សបែបនេះទេសិទ្ធិបញ្ចេញមតិត្រូវបានគោរពតែការមូលបង្កាច់មិនត្រូវបានអត់ឱនឲ្យទេណាឬពឹសដៃធ្វើផ្ទៃឆ្អែតគួរត្រូវធ្វើមកឬពឹសដៃដើម្បីជាប់គុកហើយរត់តរោះគេជួយបែបនេះមិនគួរធ្វើទេបាទអ្នកនៅក្រៅប្រទេសអាចរួចខ្លួនតែអ្នកនៅក្នុងប្រទេសមិនអាចរួចខ្លួនទេប្រសិនមានបាត់ល្មើសសង្គមជីវលឬជនបរទេសឬបីដាសិទ្ធិមនុស្សមុនមានប្រតិកម្មត្រូវពិនិត្យពីមតិស្ត្រីនេះជាមុនបើចង់ធ្វើជាសត្រូវបើមិនចង់ធ្វើជាសត្រូវជាមួយច្បាប់កម្ពុជាឬច្បាប់អន្តរជាតិបាទអានេះ clear ប្រព័ន្ធមួយឥឡូវខ្ញុំអានការចោទប្រកាន់ប្រព័ន្ធនេះបាទហើយអីអ្នកស្រីហ៊ូរ៉ុនអេងគឺគាត់នៅស្រុកខាងកំពង់សៀមខេត្តកំពង់ចាមអ្នកស្រីហ្នឹងគឺដូចជាគាត់មានកូន4នាក់អីទេហើយគាត់មែនទេទៅ
គាត់មិនមែនទួលនីតិអីនៅក្នុងបកប្រឆាំងទេក៏ប៉ុន្តែបើតាមយើងស្រាវជ្រាវព័ត៌មានកន្លងមកបើសិនជាមានការបោះឆ្នោតបើអីគឺគាត់ស្ម័គ្រចិត្តធ្វើជាអ្នកអង្គេការបោះឆ្នោតណាយើងនិយាយឲ្យដឹងឲ្យដឹងកុំឲ្យថាអូគេចេះមូលប្រកាច់អីមិនមិនហើយយើងនិយាយឲ្យហើយការពិតយើងនិយាយឲ្យហើយយើងនិយាយបានមុនបាទគាត់គឺជាប្រជាពលរដ្ឋធម្មតាទេហើយបើមានការបោះឆ្នោតមានអីគឺគាត់អាចស្ម័គ្រចិត្តជួយធ្វើជាមន្ត្រីអ្នកអង្គការអញ្ចឹងគឺគាត់ស៊ីជម្រៅគឺគាត់យល់ឥឡូវយើងមើលអ្វីដែលគាត់ថោះនៅក្នុង account ចូលខមមិននៅក្នុង account របស់ហ៊ុនសែនគាត់និយាយអីខ្លះហើយយើងវិភាគទៅលើបញ្ហាហ្នឹងណែបង្គោលបង្គោលហើយណាប្រហែលគឺនិយាយពីបញ្ហាជាប់ពាក់ព័ន្ធទាក់ទងទៅនឹងបង្គោលព្រំដែនហ្នឹងតែតាមការអះអាងរបស់ហ៊ុនសែនគឺគាត់និយាយពីរឿងសិល្បៈហ្នឹងចោះទៅមើលតំបន់ព្រៃចោតអភិវឌ្ឍណាណែបង្គោលហើយប៉ុន្តែមនុស្សយួនចូលក្នុងដីខ្មែរយួនគ្រប់គ្រងយូរយូរទៅពួកវាគឺគាត់ចង់សម្ដៅតែក្បាត់មួយពាក្យពួកវាធ្វើកលល្បិចចោតខ្មែរថាជាខ្មាំងបាទចោតខ្មែរថាជាខ្មាំងឲ្យអ្នកដឹកនាំខ្មែរសម្លាប់ចាប់ដាក់គុកឬសម្លាប់អស់ទៅជាយ៉ាងណាកូនកូនគួរអាណិតទេបាទណាគាត់ថាយួនមនុស្សយួនហ្នឹងចូលមកក្នុងដីខ្មែរចូលមកក្នុងដីខ្មែរយួនគ្រប់គ្រងយូរយូរទៅយួនគ្រប់គ្រងយូរយូរទៅពួកវាធ្វើកលល្បិចចោលខ្មែរថាជាខ្មាំងឲ្យអ្នកដឹកនាំខ្មែរសម្លាប់ចាប់ដាក់គុកឬសម្លាប់អស់ទៅជាយ៉ាងណាកូនកូនគួរឲ្យអាណិតទេនៅក្នុងសំណេររបស់គាត់នេះតើវាជាការពិតដែរទេនៅក្នុងផ្លូវច្បាប់យើងសិក្សាពីផ្លូវច្បាប់ថាតើគាត់មូលបង្កាច់អីគេបើតាមហ៊ុនសែនឥឡូវយើងមើលការឆ្លើយតបរបស់ហ៊ុនសែនសិនហើយចាំយើងបកស្រាយពាក្យហ្នឹងទាំងពីរហ៊ុនសែនថាពីមុនពួកអ្នកថាបាត់ដីតាមព្រំដែនគាត់ចោតទៅលើគូរុនឯងហ្នឹងថាពីមុនពួកអ្នកចោតថាបាត់ដីតាមព្រំដែនរហូតបាត់4ខេត្តនៅស្រុកនៅអេសាន4ខេត្តនៅអេសាននេះហ៊ុនសែនចោតទៅគូរុនឯងសួរថាតើគូរុនឯងបានធ្វើរឿងហ្នឹងទេពួកគាត់បានចោតទេផ្លូវច្បាប់អាអ្នកណានិយាយនឹងទទួលខុសត្រូវខ្លួនឯងមានធ្វើរឿងហ្នឹងទេថាជាអត់មានទេព្រោះរឿងដែលកើតឡើងហ៊ុនសែនចោតហ្នឹងគឺចោតនៅក្នុងតែសំណេរនៅក្នុងខមមិនរបស់ហ៊ុនសែនហ្នឹងទេហាពេលគេបំភ្លឺរឿងព្រំដែននិង4ខេត្តនៅឥសានពួកអ្នកលើកពីរឿងវៀតណាមចូលមកគ្រប់គ្រងទៅវិញណាតើពួកអ្នកគិតតែបង្ករឿងមិនឈប់ឬឥឡូវតើតែមានផុសតាងអីពួកគេថាពាក្យថាពួកហ្នឹងមិនមែនតែម្នាក់ទេចាប់ពីទីអ្នកឡើងទៅគឺគាត់ចោទថាសម្ដីពីមុនមកគឺគាត់ចោទថាអ្នកបងគូរុនអេហ្នឹងមូលប្រកាច់តែមូលប្រកាច់គឺមិនអាចលើកលែងបានទេតែក្នុងសំណេររបស់គាត់ហ្នឹងគឺគាត់មូលប្រកាច់អីឥឡូវយើងមើលទៅតាមអត្ថានុរូបចោះ
អត្ថន័យត្រង់ជាក់ស្ដែងពិតប្រាកដបាទមនុស្សយួនចូលក្នុងដីខ្មែរណាមនុស្សយួនចូលក្នុងដីខ្មែរយួនគ្រប់គ្រងយូរយូរទៅបាទចឹងការពិតទោះថាមានយួនចូលមកក្នុងដីខ្មែរទេហើយមានយួនគ្រប់គ្រងនៅក្នុងប្រទេសខ្មែរទេបញ្ហានៅត្រង់ហ្នឹងមើលមានអត្តអាហ្នឹងបើតឡាការបើតឡាការខ្មែរបើតឡាការខ្មែរតឡាការយុត្តិធម៌គេត្រូវរោហើយគេធ្វើមានយួនចូលមកវគ្គមានយួនចូលមករស់នៅក្នុងទឹកដីខ្មែរទេវគ្គ1មានមែនឡើយយើងគេហៅថាមានមែនយើងជាតឡាការថាមានមែនតែបើអត់មានអាហ្នឹងសំឡេងហ្នឹងខុស1ឥឡូវយើងមើលទៀតពួកវាអឺដីខ្មែរយួនគ្រប់គ្រងយូរយូរទៅយួនគ្រប់គ្រងពាក្យថាគ្រប់គ្រងនេះគឺជាសម្ដីជាសាធារណៈការគ្រប់គ្រងនេះគឺមិនសំដៅទៅលើការគ្រប់គ្រងនៅផ្នែកស្ថាប័នឬក៏គ្រប់គ្រងរដ្ឋទេឲ្យតែអ្នកជាអ្នកគ្រប់គ្រងមានអធិបុលក្នុងការធ្វើបទល្មើសផ្សេងៗហាពួកវាធ្វើកលល្បិចចោតខ្មែរថាជាខ្មាំងអញ្ចឹងអ្នកដែលចោតខ្មែរថាជាខ្មាំងបានតើក្រុមណាតើមនុស្សថ្នាក់ដឹកនាំប្រភេទណាដែលចោតចោតខ្មែរអញ្ចឹងទៅមើលទៀតតើថ្នាក់ដឹកនាំតាមស្ថាប័នអាជ្ញាធរមានសមត្ថកិច្ចថ្នាក់ដឹកនាំរដ្ឋឬក៏ខាងនីតិបញ្ញត្តិនីតិប្រតិបត្តិនឹងតឡាការនេះពួកថ្នាក់ដឹកនាំទាំងអស់ហ្នឹងមានប្រើពាក្យចោតទៅលើអ្នកដែលមានមតិផ្ទុយថាជាខ្មាំងដែរឬទេបើអត់មានទេនៅក្នុងស្ថានភាពនេះគាត់អាចលើករឿងហ្នឹងទៅជារឿងអាចជារឿងប្រវត្តិសាស្ត្រជារឿងប្រវត្តិសាស្ត្របាទចឹងខ្មាំងឲ្យណាឲ្យអ្នកដឹកនាំខ្មែរសម្រាប់ចាប់ដាក់ទុកឬសម្រាប់អស់ទៅទៅជាយ៉ាងណាកូនកូនអាណិតទេបើតាមដែលសំណេររបស់គាត់នេះគ្មានស្អីទៅរឿងដែលត្រូវចោទចាប់ទេចោទចាប់ទេបើគោវាមិនតបៅខ្នងពេលឯកឯកថារំលងគឺអត់រំសាយកតុយទេអញ្ចឹងបានន័យថារឿងហ្នឹងវាទៅជារឿងពិតដែលដែលវាកើតឡើងពិតបានជាហ៊ុនសែនមានផលរបស់អញ្ចឹងហ៊ុនសែនធ្វើបានល្អក្នុងការបង្ហាញទស្សនៈជាតិអន្តរជាតិហើយនឹងទៅបង្ហាញទៅដល់មេរបស់ខ្លួនហ្នឹងថាពិតជាបានចាត់វិធានការទៅលើរឿងហ្នឹងយ៉ាងស្រួចស្រាលហើយពួកគាត់ចោតចោតទាំងបំពេញច្បាប់ចោតទាំងបំពេញច្បាប់មានខមមិនមានខមមិនមួយទៀតដែលគេចូលទៅអន្តរាគមដែរគេចូលទៅអន្តរាគមដែរដោយគេឈ្មោះអឺមនោរមមនោរមហ្នឹងអត់ថោនផ្ទាល់ខ្លួនទេគាត់ចូលទៅនិយាយរឿងហ្នឹងដើរទួជាអញ្ញាកដាលគាត់ថាមីងគាត់ចាស់ហើយមួយអ្នកគាត់ខ្ញុំដូចមិនជឿធ្វើឲ្យវឹកវរសង្គមខ្មែរទេណាអញ្ចឹងករណីរបស់អ្នកស្រីហ៊ូរុនអេងនេះគឺគេចោទពីបទញុះញង់បង្កអសន្តិសុខវឹកវរក្នុងសង្គមធ្ងន់ធ្ងរណាស់កែទៅណាហើយយើងនិយាយថាបាត់តាញុះញងញុះញងឯងចោតកត់បាត់ញុះញងហ្នឹងអញ្ចឹងវាអាចទោសអបបរមាវាបាត់តែបរមាវាមក2ឆ្នាំ2ឆ្នាំ24ខែ
hay à pa pa ma nó chấm đôi chị à pa pa ma nó chấm đôi đó ở chấm thì phải chị ai thầm anh đi xong xong mình vậy thì của dương ở chấm cho bà à lâu chào quát thì bắt nhung nhung chẳng à chẳng còn thì ai cắt tô quát cho tô pì mà chăn nam cả la rồi có một phây thai rồi có phim chăn nam tại vì tô xong đá thì mình ai cắt rồi hồ tập đầu chia à à tẹt phạt mà bán này và ô cả lên cục nâng cả lên mà đồ cài phải lại ở bụng và à lấy bữa hôn sen xoay tỏ bình và tỏ pi mà đồ rung chô on ra cùng ta mình quạt chặt hai mà nẹ quạt nhầm đôi chứ mình chưa thật phư ai vực vua thì cũng mày thì và anh ấy hướng cao lên cái đau rồi cao lên cái đau phliêm phliêm nâng bộ cái đăng mà đồ rung ai đăng phô cho bập phê đè chấp đơn chỉ lo to tung hộp và chia ôi mặt cái chỉ chấp còn nắng nhưng mới đang ai thà tô con với anh nhân ấy kéo tí bọt là mới nó cứ nhung nhung thế nhung thế và có phần tai hôm sai thơ đôi đung cái đang khăng nát đôi chỉ xả hao khăng nát đôi chỉ bọt là mới nắng bọt là mới cắt thái bọt là mới chuyện sai viêm ai cho thơ chân ca và lấy những cái là vì khi ai cái này nhìn thấy thà quát mà này ấy tay sầm nê quát mà lúc rob mơ nẹt mơ chọn chọp chìm muối đai men men thế chọn chọp chìm muối đai men thế cùng riêng ta đói mà nô rôm mình tiệt con sen cuột đừng chạm mà lúc bạt à cuột đừng cả cặp sầm lọc mai bạt kê chôn on ra cung hai cái dễ cạp quát mà nẹt nâng bây giờ mình ai chơi ở vực vô thành công lao con thằng hay chắc là hôn tên tha miên mà mơ rọt mơn nè hay chắc mình bật cầm mân năng thơ hả mình bật cầm mân năng thơ hay mà nước mơ rọt mơn nè nè chú ra kê miên chà nạ nhiên cái chè kịch đấy và cái vô sát sát là ơ khôn xoan là phiếp thằng ốc hay là kê mình chưa có thế và hay là dương mơ ca rầm lô một biên cho bạp bọc quạt sợ hào á quạt rầm lô một biên cho bạp nó cứ trông trí khoan trẻ tô bọt là mơ thằng cha nhung nhung chắc mà dân quạt như vậy không thể quạt như vậy cứ quạt như vậy trâu thằng ốc vô châm vậy thằng đàm thằng nà khoa dùn à bà ca chai bà ca đã rất năng về dùn à hai năng bà tri phiếp giảm nứt đọa hôn xe nâng sân dùn nâng ha à sống mà chết rồi rộp rồi rộp bọn nẹ nô hồi xin thơ đi ế bà ca thơ đi ăn ế là bà ca hả chặt chuốc xiêm mơ hiền á vì ọt hiền mà đặt thằng ọt cái này đó nó là cái băng thôi bạc và trang ơi hố mà ở hố chất chú mua mê đặc nông bạc và trang phải nàng khá là dùn khá là bỏ mà nè cả chuồn giao khá là rồi ban hà sắp nẹ mà này cái đã phát căn nát hồi ban rồi nhé chốt chung mua ai mà nắng đau xò mà quay chặt chuột chiếm mà bà tha admin à của năng chế à năng cho thầm lý ấy à bạc và trang lý bạc và trang mà là chào cái khóc bạc và trang lý luôn tao nặng đặc ngon mà ông lý luôn tao của chào cái khóc tại nông rõ thà bị báo bà sân như thế nào đặc nôm khuôn ai nhưng cho bà hai mà nắng thật chua khó sở chụp buộc chia chia đang ai rồi lê cái nạp bạc vô nâng chào tàu lê cái nạp bạc à chuôn giao nâng đại việc bạc cao tăng một năm con bổ nó hà sập rồi hà sập muối nâng ạ
vậy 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 hai tờ chấp quát vào phí sọt phú mình toàn bàn mà phê buôn mong còn nạp sai thì là xíu là nghe giáo thì chấp quát đó cả lại hai thư hôn sáng thì sai còn dễ thầm đau lơ hôn sáng hôn sáng sẽ nạ đặc nguồn ta sẽ nạ đặc nguồn cầm rất nà chuyên ở nà có